គ្រប់ផ្ទះនីមួយៗសុទ្ធតែមានរឿងរ៉ាវរបស់ខ្លួននៅបូរីមេគង្គឡែនរឿងរ៉ាវនេះចាប់ផ្ដើមពីជំហានដំបូងរបស់អ្នករាល់ផ្ទៃឥដ្ឋការ៉ូដែលអ្នកបានប៉ះគឺជាលទ្ធផលនៃការសម្រិតសម្រាំងជ្រើសរកតុល្យភាពរវាងសោភ័ណភាពនិងគុណភាពគ្រប់ឥដ្ឋការ៉ូត្រូវបានរៀបចំឡើងដោយការគិតគូរយ៉ាងហ្មត់ចត់ជាមួយស្តង់ដារបច្ចេកទេសសន្លឹកឥដ្ឋការ៉ូនាំមកពីប្រទេសអ៊ីតាលីនិងអេស្ប៉ាញនៅក្នុងបន្ទប់គេងនិងបន្ទប់ទទួលភ្ញៀវយើងបានជ្រើសរើសយកនៅប្រភេទឥដ្ឋការ៉ូប៉ូសឡែនគុណភាពខ្ពស់ផ្ដល់ភាពរឹងមាំនិងធន់បំផុតគ្រប់កាលៈទេសៈរំលេចដោយសោភ័ណភាពនៃថ្មម៉ាបធម្មជាតិជាមួយផ្ទៃពណ៌ស្អាតនិងឥដ្ឋការ៉ូខ្នាតធំឆ្លងកាត់ការដុតក្នុងសីតុណ្ហភាពខ្ពស់ធ្វើឲ្យផ្ទៃឥដ្ឋការ៉ូមិនងាយឆ្កូតនិងរក្សាពណ៌ចែងចាំងបានយូរអង្វែងងាយស្រួលក្នុងការថែទាំជះពន្លឺបានល្អដែលជួយឲ្យបន្ទប់មានភាពភ្លឺត្រជាក់ភ្នែកមានផាសុកភាពក្នុងការរស់នៅនៅក្នុងបន្ទប់ទឹកសុវត្ថិភាពគឺជាអត្ថភាពដែលយើងមិនអាចមើលរំលងបានដូច្នេះហើយយើងសម្រេចជ្រើសរើសឥដ្ឋការ៉ូដែលមិនត្រឹមតែមានសោភ័ណភាពនោះទេតែគឺជាឥដ្ឋការ៉ូក្រឹមដែលជួយការពារលោកអ្នកពីការរអិលដែលផ្ដល់នូវសុវត្ថិភាពជូនអ្នកប្រើប្រាស់ទោះបីជាផ្ទៃសើមក៏ដោយក៏លោកអ្នកនៅតែអាចឈានជើងដោយភាពជឿជាក់និងមានទំនុកចិត្តខ្ពស់បំផុតសម្រាប់ឥដ្ឋការ៉ូជញ្ជាំងក្នុងតំបន់សើមយើងជ្រើសរើសឥដ្ឋការ៉ូខ្នាតធំនាំចូលពីប្រទេសអេស្ប៉ាញជាមួយនឹងលក្ខណៈពិសេសក្នុងការលាក់បាំងស្នាមទឹកនិងមានភាពរលោងមិនឲ្យទឹកដិតជាប់ជញ្ជាំងយើងប្រើប្រាស់វាដើម្បីរក្សានៅប្រណិតភាពនិងភាពងាយស្រួលក្នុងពេលតែមួយរឹងមាំស្អាតសុវត្ថិភាពនិងមោទនភាពដែលស្ថិតស្ថេរសម្រាប់លោកអ្នកនិងមនុស្សជាទីស្រឡាញ់គ្រប់ជំហានចំពោះឥដ្ឋការ៉ូផ្នែកខាងក្រៅរបស់មេគង្គឡែនក៏មានភាពរឹងមាំមិនងាយបែកបាក់និងរចនាឡើងសម្រាប់ការប្រើប្រាស់រយៈពេលវែងលើសពីនេះទៀតវាមានសមត្ថភាពរក្សាសីតុណ្ហភាពទាបមិនចម្លងកម្ដៅធ្វើឲ្យវេរ៉ង់ដាខាងក្រៅរបស់លោកអ្នកនៅតែត្រជាក់ទោះបីស្ថិតនៅក្រោមកម្ដៅថ្ងៃត្រង់ក៏ដោយក្រៅពីការជ្រើសរើសឥដ្ឋការ៉ូនោះយើងក៏យកចិត្តទុកដាក់លើដំណើរការរៀបចំឥដ្ឋការ៉ូដូចគ្នាវិស្វកររបស់យើងប្រើប្រាស់ម៉ាស៊ីន laser leveling ដើម្បីធានាបាននៅផ្ទៃរាបស្មើឥតខ្ចោះកុំឲ្យមានភាពខ្ពស់ទាបឬភាពមិនស្មើគ្នានៃគែមឥដ្ឋការ៉ូចុងក្រោយមុននឹងប្រគល់គេហដ្ឋានជូនលោកអ្នកវិស្វករ QA QC របស់យើងនឹងធ្វើការត្រួតពិនិត្យយ៉ាងលម្អិតដោយតេស្តកម្រិតរាបស្មើពិនិត្យលើថ្នេរការ៉ូសោភ័ណភាពរួមនិងតេស្តភាពជាប់មាំដោយការគោះពិនិត្យរកសំឡេងចន្លោះខ្យល់ដើម្បីធានាថាអ្វីដែលអ្នកមើលឃើញគឺជាគុណភាពពិតប្រាកដគ្រប់គេហដ្ឋាននៃបូរីមេគង្គឡែនគឺសាងសង់ឡើងយ៉ាងផ្ចិតផ្ចង់ដើម្បីភាពល្អឥតខ្ចោះបង្កើតនូវគេហដ្ឋានដែលមានសុភមង្គលដល់ការរស់នៅរបស់គ្រួសារអ្នក បូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ។